សម្រាប់ទូដែកមួយប្រភេទនេះហ៎បងបងចង់ប្រើលេខកូដក៏បានចង់ប្រើសោដើម្បីបើកទ្វារទូក៏បានដែរនិយាយពីគុណភាពវិញគឺមិនចាញ់ខ្នាតធំទេអ្វីកាន់តែពិសេសគឺអាចចាប់ភ្ជាប់ជាមួយនឹងជញ្ជាំងបានទៀតបងប្អូនហើយសម្រាប់នៅក្នុងវីដេអូនេះជាក់ស្ដែងនេះខ្ញុំនឹងបង្ហាញជាមួយនឹងការបើកទ្វារទូដែលប្រើប្រព័ន្ធសោចុចលេខកូដជូនបងបងជាក់ស្ដែងទាំងអស់គ្នាតែម្ដងអញ្ចឹងបងបងចង់បើកទ្វារទូបានអត់មានការពិបាកអីបងបងគ្រាន់តែចុចសញ្ញាផ្កាយលេខកូដដែលបានដាក់បញ្ចប់ដោយទ្រុងជ្រូកលោតភ្លើងទៅខាងលើបងអាចកាច់កលឹះដើម្បីបើកទ្វារទូបានហើយអញ្ចឹងសម្រាប់សភាពនៅខាងក្នុងទូទម្ងន់11គីឡូនេះគឺធំទូលាយខ្លាំងមែនតើបងអាចដាក់ឯកសាររបស់របរមានតម្លៃបានយ៉ាងច្រើនអ្វីកាន់តែពិសេសហើយសម្រាប់នៅខាងក្នុងទ្វារទូគឺផ្ដល់ជូនជាមួយនឹងកលឹះសុវត្ថិភាពពីរធំធំបែបនេះផងដែរអញ្ចឹងគឺអាចការពារសុវត្ថិភាពខ្ពស់នៅក្នុងការដាក់របស់របរផ្សេងផ្សេងៗរបស់បងបងបានហើយហើយសម្រាប់នៅខាងមុខទូវិញគឺផ្ដល់ជូនជាមួយនឹងកន្លែងចុចលេខកូដមួយកន្លែងចាក់សោដើម្បីបើកទ្វារទូមួយបានដូចគ្នាហើយជាមួយនឹងនៅខាងមុខនេះគឺផ្ដល់ជូនជាមួយនឹងដៃកាច់ដើម្បីបើកទ្វារទូបានហើយបងបងប្រកាសជាដឹងហើយសម្រាប់ទូដែកសុវត្ថិភាពម៉ាកកូដវៀននេះគឺជាផលិតផលរបស់ប្រទេសកូរ៉េសុទ្ធ100%អ្វីកាន់តែពិសេសគឺមានការធានាជូនបងប្អូនត្រឹមត្រូវច្បាស់លាស់រយៈពេល2ឆ្នាំពេញទៅលើប្រព័ន្ធសោចលិកូដនេះផងដែរហើយមួយវិញទៀតនោះមិនមែនមានតែមួយពណ៌ឯងបងបងគឺមានពីរពណ៌ដូចនៅក្នុងវីដេអូនេះជាក់ស្ដែងតែម្ដងចង់បានពណ៌ខ្មៅក៏បានចង់បានពណ៌សក៏បានតម្លៃសមរម្យគុណភាពល្អអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់បញ្ជាទិញជាមួយនឹងប្រភេទទូដែកសុវត្ថិភាពខ្នាតតូចដែលមានទម្ងន់ត្រឹមតែ11គីឡូនេះបងបងអាចធ្វើការបញ្ជាទិញតាមរយៈ page ឬមួយក៏តាមរយៈលេខទូរស័ព្ទទាំងពីរខ្សែដែលខាងពួកយើងដាក់ទាំងពីរខ្សែនៅក្នុងវីដេអូនេះបានសម្រាប់វីដេអូនេះនេះខ្ញុំមានតែប៉ុណ្ណឹងទេអរគុណច្រើនសម្រាប់ការគាំទ្រ។